ម្ហូបនេះគឺម្ហូបចុះបាយអញ្ចឹងរសជាតិវិញប្លែកចាត្រីប្រាសំយ៉ុងឬក៏ត្រីប្រហើមហ្នឹងយើងឆាជូរអែមណាឥឡូវយើងមកចាប់ផ្ដើមលាយទឹកគ្រឿងរបស់យើងយើងដាក់ជាមួយនឹងទឹកម្ទេសទឹកប៉េងប៉ោះទឹកប្រេងខ្យងខ្ទឹមសស្ករប៊ីចេងហើយនឹងទឹកក្តៅយើងលាយវាឲ្យវាចូលជាតិកូរវាណាហើយបើត្រីប្រាសំយ៉ុងយើងហ្នឹងគឺយើងត្រាំវាឲ្យវាអស់ជាតិដីផងនិងអស់ជាតិប្រៃខ្លះចឹងណានេះគឺទឹកក្តៅយើងកូរវាឲ្យសព្វចឹងមកចាំយើងដាក់ជាមួយនឹងខ្ទឹមសពេលដែលយើងកូរវាហើយយើងទុកម្ដុំសិនយើងដាក់ខ្ទះយកមកដាក់ខ្លាញ់ឲ្យក្តៅទៅយើងចៀនត្រីរបស់យើងនឹងយើងចៀនពងវាឲ្យឆ្អិនអាហ្នឹងគឺជួយឲ្យសាច់ត្រីរបស់យើងអត់បែកទេរឹងហើយគឺវាមានរសជាតិឆ្ងាញ់ឆ្អិនបានល្អហើយយើងដាក់ខ្លាញ់រៀងល្មមទៅពេលត្រីនឹងវារៀងឆ្អិនគឺវាចេញខ្លាញ់ពីត្រីនឹងមករៀងច្រើនដែរអញ្ចឹងបើសិនជាខ្លាញ់នឹងរៀងច្រើនដែរយើងចាក់ពាក់កណ្ដាលចោលទៅមិនយកទាំងអស់ទេព្រោះអីវារៀងល្ងើមអញ្ចឹងនេះយើងធ្វើឲ្យត្រូវរសជាតិពេលវាឆ្អិនហើយយើងស្រង់ដាក់ចានមកចាំយើងដាក់ខ្ទះយើងហ្នឹងឆាជាមួយនឹងខ្ទឹមម្ទេសឲ្យវាឈ្ងុយហើយចាំយើងដាក់ទឹកគ្រឿងដែលយើងលាយទុកហ្នឹងនិយាយទៅម្ហូបនេះរៀងងាយស្រួលហើយរៀងរសជាតិអីគឺឆ្ងាញ់ពេលណាយើងនឹកអត់ឃើញមុខម្ហូបអីផ្សេងអីយើងអាចធ្វើមុខម្ហូបនេះបានយើងជ្រលក់ជាមួយនឹងបន្លែគ្រប់មុខដូចយើងជ្រលក់ប្រហុកអីចឹងណាឲ្យតែយើងស្រឡាញ់ចង់ចូលចិត្តចង់ញ៉ាំបន្លែណាគឺដាក់បានទាំងអស់ហើយយើងឆាវាមកឲ្យវាសព្វត្រីរបស់យើងដើម្បីឲ្យវាចូលជាតិមកល្មមរសជាតិពុះរៀងយូរបន្តិចចាំយើងដាក់វាចុះហើយបើសិនជាយើងចូលចិត្តម្ទេសហឹលអីបន្ថែមយើងដាក់ឲ្យរៀងច្រើនតិចទៅអានេះខ្ញុំខ្ជិលដាក់ច្រើនព្រោះអត់សូវចូលចិត្តហឹលអញ្ចឹងដាក់មកល្មមអញ្ចឹងប៉ុណ្ណឹងគឺរួចរាល់ហើយអរគុណ។